បាសេឡូណាលុតក្រុមបូរុស្ស៊ីដតម៉ាន់4-0បាទឈ្នះធូធូស្រួលស្រួលអត់ពិបាកទេសម្រាប់ក្រុមបាសេឡូណាលុតទៅលើដតម៉ាន់ដតម៉ាន់គឺជាក្រុមមួយធំមកពីអាល្លឺម៉ង់បន្ទាប់ពីបាយ័នម៉ូនិចហើយក៏ជាជើងឯករងរដូវកាលចាស់ផងដែរប៉ុន្តែកាលពីយប់មិញនេះបាសេឡូណាដាក់ធ្ងន់ធ្ងរ4គ្រាប់ទល់នឹង0ជាទុនមួយនៅក្នុងការទៅលេងជើងទី2នៅក្នុងទឹកដីរបស់ដតម៉ាន់នៅក្នុងដីដតម៉ាន់កាលពីជួបគ្នាកាលពីឆ្នាំ2024ខែ11 12នោះគឺបាសេឡូណាឈ្នះដល់ទៅ3គ្រាប់ទល់នឹង2នោះកាលនោះណាវាសន្សំបន្ទុអញ្ចឹងនៅក្នុងដីរបស់ក្រុមដតម៉ាន់នៅតែមើលទៅតំណងលេងមិនឈ្នះបាសេឡូណាទៀតដែរបាទហើយឥឡូវហ្នឹងបាសេឡូណាមានដល់ទៅ4គ្រាប់ទៀតអញ្ចឹងភាគរយខ្ពស់ណាស់ដែលបាសេឡូណានឹងឡើងទៅកាន់វគ្គ semi final ហើយយប់មិញនេះក្រៅតែពីបាសេឡូណាគឺមានប៉ារីសសាំងហ្សឺម៉ាន់ប៉ារីសសាំងហ្សឺម៉ាន់គឺឈ្នះទៅលើក្រុមអាស្តុនវីឡាដែរអាស្តុនវីឡាគឺមានចេតនាមកលេងទប់ទៅមកបងប្អូនចង់ស្មើជាមួយនឹងក្រុមប៉ារីសប៉ុន្តែទប់មិនជាប់ប៉ារីសដាក់3-0 3-1បាទប៉ារីសដាក់បាន3-1អញ្ចឹងនៅតែលេងមិនឈ្នះប៉ារីសជើងទី2នៅក្នុងដីអាស្តុនក៏ដោយខ្ញុំថាអាស្តុននៅតែលេងទប់វិញបកដដែលបាទអត់ឈ្នះប៉ារីសទាំងពីរជើងនឹងមើលទៅនោះបាទអញ្ចឹងអ្នកដែលភាគរយខ្ពស់ដែលត្រូវឡើងបងប្អូនណាបាទបាសេឡូណាភាគរយខ្ពស់ណាស់ហើយប៉ារីសសាំងហ្សឺម៉ាន់ក៏ភាគរយឡើងបាទមាន Inter Milan និង Arsenal Inter Arsenal បាសេហើយនឹងប៉ារីសសាំងហ្សឺម៉ាន់4ក្រុមនឹងសុទ្ធតែមានគ្រាប់បាល់បងប្អូនសុទ្ធតែមានគ្រាប់បាល់ច្រើនច្រើនបាទទៅលើអ្នកគូប្រកួតខណៈដែល Inter Milan មានមួយគ្រាប់ទេ Arsenal មានដល់ទៅ3គ្រាប់ទៅលើ Real Madrid បាសេមាន4គ្រាប់ទៅលើ Dortmund ហើយណែប៉ារីសសាំងហ្សឺម៉ាន់មាន3គ្រាប់ប៉ុន្តែដកមួយគ្រាប់ចេញព្រោះថា Aston បានមួយគ្រាប់ដែរចឹងមានចំណេញ2គ្រាប់ទៅលើក្រុម Aston Villa បាទ Inter Milan ចំណេញមួយគ្រាប់ទៅលើក្រុម Bayern Munich បាទ Real របូត3គ្រាប់អញ្ចឹងគឺជារឿងមួយដែលពិបាកបន្តិចហើយនៅក្នុងការវាយបកទៅវិញសម្រាប់ Real Madrid អញ្ចឹងក្រុមដែលមានភាគរយឡើងខ្ពស់នោះគឺមានតែអឺបាសេ Arsenal Paris ហើយនិង Inter Milan បាទបងប្អូនណាបាទ4ក្រុមហ្នឹងគឺសុទ្ធតែឈ្នះការប្រកួតការប្រកួតជើងទី2បងប្អូនបាទជើងទី2នៅរាត្រីថ្ងៃចូលឆ្នាំខ្មែរបាទថ្ងៃទី16ហ្នឹងគឺចាប់ផ្ដើមទៀតហើយបាទឆ្លងចូលថ្ងៃទី17ម៉ោង2គឺមានការប្រកួតទៀតហើយយើងចាំមើលថាតើអ្នកណាជាអ្នកឡើងទៅកាន់វគ្គ semi final វគ្គ4ក្រុមចុងក្រោយអញ្ចឹងលទ្ធផលជើងទី1ចេញមកអស់ហើយបងប្អូនហើយបាទ Real Madrid ចាញ់ Bayern Munich ចាញ់ Aston Villa ចាញ់ហើយនឹងដតម៉ាន់ចាញ់បាទ4ក្រុមនឹងសុទ្ធតែចាញ់ទាំង4បាទខណៈដែលបាសេឡូណាកំពុងតែពេញខ្លាំងបាសេឡូណាគឺជាក្រុមតែមួយគត់ដែលឈ្នះការប្រកួតនៅវគ្គ18ក្រុមវគ្គ8ក្រុមចុងក្រោយនឹងជើងទី1នឹងច្រើនជាងគេទាំងអស់បាសេឡូណាមាន4គ្រាប់ clean sheet បន្ទាប់ពីបាសេឡូណាមកគឺអាសនលមាន3គ្រាប់ clean sheet ទៀតបាទបន្ទាប់ពីអាសនលមកមានប៉ារីសសាំងហ្សឺម៉ាន់មាន2គ្រាប់ចំណេញបាទរបូតមួយគ្រាប់អញ្ចឹងសុទ្ធទៅលើគេមួយគ្រាប់3គ្រាប់របូតមួយគ្រាប់ជាងសល់2គ្រាប់បាទហើយបន្ទាប់មកទៀតគឺ Inter Milan មានចំណេញមួយគ្រាប់អញ្ចឹងអាចនិយាយថាបាសេឡូណាគឺជាក្រុមតែមួយគត់នៅក្នុងការប្រកួតជើងទី1នេះសុទ្ធទៅលើគូប្រកួត clean sheet ហើយមាន4គ្រាប់ច្រើនជាងគេជាងឯងបាទគឺជាកំណត់ត្រានៅក្នុងរដូវកាលនេះសម្រាប់ FC បាសេឡូណាខ្លាំងប៉ុណ្ណឹងឡើងជើងប៉ុណ្ណឹងចាំមើលអាចឈ្នះជើងឯកបានអត់សម្រាប់បាសេឡូណាខណៈដែលប៉ារីសក៏មិនណយដែរអាសនលក៏ខ្លាំងគ្រាន់បើដែរបាទអរគុណខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនយើងបាទមានតែលទ្ធផលសម្រាប់ Champions League កាលពីយប់មិញតែប៉ុណ្ណោះបាទយើងចាំមើលជើងទី2បាទនៅរាត្រីថ្ងៃចូលឆ្នាំជាបន្តទៀតអរគុណខ្ញុំមានតែប៉ុណ្្នឹងតែអរគុណសម្រាប់ការទស្សនាបងប្អូនបាទ។